សូមព្រះជាម្ចាស់បានកប់ដោយព្រះពរគឺជាស្ដេចនៃលើពិភពលោកទាំងមូលបានទានហាមកផែនដីសម្រាប់ទូមង្គមសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបុត្រព្រះអរមេនគ្រប់ជាស្ដេចអាមែន។